បច្ចេក័យវិជ្ជា update the day សោមសាគុំសង្គ្រាមឈ្លានពាននៅអ៊ុយក្រែនបង្កឡើងដោយរុស្ស៊ីមកទល់នៅថ្ងៃនេះគឺជាង50ថ្ងៃមកហើយហើយទិហេតុរបស់លោកវ្លាឌីមៀពូទីនក៏មិនតន់បានទទួលជោគជ័យនៅក្នុងសង្គ្រាមនេះផងដែរការទប់ទល់ជាប់ពីសម្ណាក់អ៊ុយក្រែនបានធ្វើឲ្យរុស្ស៊ីដកកងទ័ពជាលើកដំបូងនិងបានបង្រ្កាយកូដៅមកដំបានដុនបាសដែលរួមមានទីក្រុងដូណេតលូហាននិងម៉ារុពុល សំណ que que ួរគឺថាតើអ៊ុយក្រែនមានកម្លាំងតបនឹងសពាវុធចានប៉ុណាសម្រាប់เตรียมប្រឈមទៅនឹងសត្រូវឆ្លៀនពៀនដែលជាមហាអំណាចនុយក្លេអរនោះយោងតាមវិជាស្ថានអន្តរជាតិសិក្សាលើយុទ្ធសាស្ត្រហៅកាត់ថា IISS ដែលផ្សាយបន្តនៅក្នុងគេហទំព័រ National World បានគូរបញ្ជាក់ថាអ៊ុយក្រែនមានទីហានសកម្មចំនួន1960600នាក់កិត្តចាប់តាំងពីពេលមុនផ្ទុះសង្គ្រាមនៅថ្ងៃទី24ខែកុម្ភៈមក ទួលេខនេះគឺបានការឡើងជាបន្តបន្ទាប់ក្រោយពេលដែលពលរដ្ឋស៊ីវិលរបស់អ៊ុយក្រែនចាប់ពីអាយុ18ឆ្នាំរហូតដល់60ឆ្នាំសមាជិកចូលរួមប្រកែកស្មាជាមួយនឹងយុទ្ធាធិជននៅក្នុងសមរភូមិកម្លាំងប្រយុទ្ធខ្លាំងបំផុតរបស់អ៊ុយក្រែនគឺទ័ពជើងគោកដែលរាប់បញ្ចូលរថក្រោះជាង2000គ្រឿងកាំភ្លើងធំជាង1900ដើមនិងរថពាសដែកជាង2800គ្រឿង ក្រៅពីនេះតើហ៊ីនអ៊ុយក្រែនមានប្រព័ន្ធបាញ់មីស៊ីលផ្លៅគោកនិងផ្លៅអាកាសចំនួន400គ្រឿងដែលបានពី NATO អាវុធប្រឡាយរົດក្រោះជាង4000ដើមបានពីចក្រភពអង់គ្លេសនិងមីស៊ីល Stinger ជាង500ដើមបានពីអាលម៉ង់យន្តការក្បោចចម្បោះកម្លាំងជើងអាកាសនិងជើងទឹកវិញអ៊ុយក្រែននៅតែមានសភាពខ្សោយខ្លាំងដោយយន្តហោះចម្បាំងមាន146គ្រឿងរួមនឹងអូតូម៉ាទីកា42គ្រឿងហើយមាននាវាចម្បាំងតែ2គ្រឿងតែប៉ុណ្ណោះ សូមជំរាបជូនថាបាននិយាយពីអាវុធនុយក្លេអ៊ែវិញប្រទេសអ៊ុយក្រែនក៏ធ្លាប់ជាមហាអំណាចនុយក្លេអ៊ែមួយផងដែរបន្ទាប់ពីរំសាយសហភាពសូវៀតនឹងបានឯករាជ្យពេញលក្ខណៈក៏ប៉ុន្តែបន្ទាប់ទៅចូលរួមនៅក្នុងសន្ធិសញ្ញាទុបស្កាត់ការផ្សាយភាយសារធាតុនុយក្លេអ៊ែនៅក្នុងឆ្នាំ1994មកអ៊ុយក្រែនក៏បានកំទេចក្បាលក្របទាំងនោះចោលនាំឲ្យអ៊ុយក្រែននាពេលបច្ចុប្បន្នគ្មានអ្វីយកទៅកម្ញាញរុស្ស៊ីដើម្បីបងអាក់ការឈ្លានពានក្រៅតែពីសូមជំនួយពីក្រៅប្រទេសតែប៉ុណ្ណោះ រថយន្ត BMW 7 series បានចូលមកដល់ចំនួនទី7ហើយដែលត្រូវបង្ហាញខ្លួនជាផ្លូវការជាមួយនឹងការ design បែបថ្មីបច្ចេកវិទ្យាថ្មីនៅក្នុង cabin ហើយវាក៏ជាលើកដំបូងដែលមានជ្រើសរើសប្រៅអាកាសនេះផងដែររូបរាងខាងមុខរបស់វាពិតជាសោះស្អាតទំនើបមើលទៅហាប់ណែនឡောណាចុងគៀងវារាង Slim និងមានប៉ាណាដធំអាចចុងគៀង Stop ក្រោយរាងអស្ចារ L ក៏កែប្រែថ្មីផងដែរ រុដជុនសារីថ្មីនេះគឺមានប្រវាយវែងជាងសេរីមុននៅក្នុងកាប៊ីនវិញគឺមានលក្ខណៈប្រណិតទំនើបមែនតែនដូចជាដាច់ចង្កូតកុងទ័រឌីជីថលទំហំ12.3អ៊ីញនិងប្រព័ន្ធកំចានថាច់ស្គ្រីនទំហំ14.9អ៊ីញក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺជាអេក្រង់ HK ទំហំ31អ៊ីញដែលដាក់សម្រាប់អ្នកអង្គុយខាងក្រោយទស្សនា រថយន្ត7 series ដែលបង្ហាញជិញនេះគឺមានចំនួន3ប្រភេទរួមមានប្រភេទអគិសនីជា model i78 drive 60និង2ប្រភេទទៀតប្រើសាំងជាមួយនឹងបច្ចេកវិទ្យា মাল ដ្រាយគឺជា model 740i និង 760i x drive សម្រាប់ model i7860 គឺបំពាក់ម ോട്ട អាគិសនី2ផលិតបានកម្លាំង566សេះនិងកម្លាំងរមួល744ញូតុនម៉ែតប៉ុង2ជន់ស្ទុះពី0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងគឺប្រហែលតែ4.5វិនាទីតែប៉ុណ្ណោះអាគុយរបស់វាគឺមានទំហំ101.7ពេលដែលសាកពេញគឺអាចធ្វើដំណើរបានចម្ងាយប្រហែលជា480គីឡូម៉ែត្រ ចំណែកឯ model 740i ប្រើម៉ាស៊ីន takbo ចំណុះ3លីត្រផលិតបានកម្លាំង375សេះនិងកម្លាំងរមួល519ញូតុនម៉ែត្ររត់ប៉ុងក្រោច ចម្ពោះ model 740i e x e drive វិញគឺប្រើ machine V8 twin turbo ចំណុះ4.4លីត្រប៉លត់បានកម្លាំង536សេះនិងកម្លាំងរមួល749ញូតុនម៉ែតរថយន្តទាំង3 model នេះគឺត្រូវបាន BMW បើកឲ្យកក់ហើយនៅក្នុង model 740i តម្លៃជាង94000ដុល្លារអាមេរិក model 740i x drive តម្លៃជាង110000ដុល្លារនិង model i7 x drive 60តម្លៃជាង120000ដុល្លារ នៅក្នុងពេលថ្មីថ្មីនេះ OnePlus <coughs> បានប្រកាសចេញទូរស័ព្ទ model ថ្មីរបស់ខ្លួនជាផ្លូវការហើយនៅក្នុងទីផ្សារប្រទេសចិនមុនគេមានឈ្មោះថា OnePlus S ទូរស័ព្ទ model OnePlus S នេះគឺមានការ design បែប game ជ្រុងជាមួយនឹងប្រអប់កាមេរ៉ាខាងក្រៅលៀតភ្ជាប់គ្នាពីស៊ុមខាងគៀនតែម្ដងហើយមានខ្នងក្រោយរបស់វានោះគឺមានលក្ខណៈជាសាច់ម៉ត់ក្រើមជាមួយនឹង style ឆ្នូតក្រោមប្រអប់កាមេរ៉ាតែម្ដង នៅខាងមុខវិញយើងឃើញមានប្រើលែនទំលក់អេក្រង់មួយគ្រាប់នៅចំកណ្ដាលដែលមានទំហំ18មេហ្គាភីសែលហើយអេក្រង់របស់វាគឺមានទំហំ6.7អ៊ីញជាប្រភេទ AMOLED ដែលមានកម្រិតបង្ហាញ FHD+ ជាមួយនឹងល្បឿន Refresh Rate 120Hz ចំណែកឯកាមេរ៉ាក្រោយ3គ្រាប់នោះវិញវាមានលែនគោលទំហំ50មេហ្គាភីសែលមានបច្ចេកវិទ្យា OIS អមមកនៅលែនទូលាយ Ultra Wide ទំហំ8មេហ្គាភីសែលនិងមួយគ្រាប់ទៀតចុងក្រោយនោះ គឺជា lens ថតបែប macro ទំហំ2មេហ្គ apixel សម្រាប់កម្លាំងម៉ាស៊ីន OnePlus S គឺបានប្រើប្រាស់នៅ chip Dimensity 8100 Ma Max ជាមួយនឹងជំនឿរ៉េម8 GB 12 GB នៅមានជំនឿអង្គផ្ទុកចាប់ពី128 GB រហូតដល់512 GB រីឯថ្មពលថ្មវិញ OnePlus S បានបំពាក់មកនៅទំហំ4500មីលីអំពែម៉ោងនឹងគ្រប់ត្រួតកម្លាំងសក្តិល្បឿនតាមខ្សែបានរហូតដល់ 150W ឯណោះដែលជាបច្ច័យវិជាសក្តិថ្ម SuperWook ទូរស័ព្ទ model OnePlus S នេះគឺដំណើរការដោយ Android 12ស្រោបពីលើដោយ ColorOS 12.1សម្រាប់ទីផ្សារប្រទេសចិនក៏ប៉ុន្តែនៅលើទីផ្សារសកលវាអាចនឹងប្រើ OxygenOS ដដែលចំពោះតម្លៃរបស់វាវិញនោះគឺត្រូវបាន OnePlus ដាក់លក់ចាប់ពី388ដុល្លារឡើងទៅសម្រាប់ model 8GB 128GB ហើយវាមានជំនឿពីពណ៌អរមមានពណ៌ខ្មៅនិងពណ៌បៃតងស្រាលសូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update នេះ